អ្នកទាំងអស់គ្នាចង់ចេះដាក់រូបភាពនៅលើប្រអប់ cell ជាងទេត្រង់នេះយើងគ្រាន់តែដាក់មកទៅលើប្រអប់ cell ទេវានឹងចេញរូបភាពដែលយើងចង់បានមកឲ្យយើងជំហានដំបូងអ្នកទាំងអស់គ្នាគ្រាន់តែចុចមកស្ដាំទៅលើប្រអប់ cell រួចយកពាក្យថា insert comment បន្ទាប់មកវានឹងចេញប្រអប់ comment មួយចង់បញ្ជាក់កន្លែងនេះបន្តិច insert comment គឺជាកន្លែងកំណត់ចំណាំពិសេសគឺមិនប៉ះពាល់ទៅដល់ការកណនាទិន្នន័យឡើយឥឡូវត្រឡប់មកវិញគោលបំណងរបស់យើងគឺចង់ដាក់រូបភាពទៅក្នុងប្រអប់ comment នេះដូច្នេះហើយទី1អ្នកទាំងអស់គ្នាត្រូវឈរទៅលើបន្ទាត់ខាងក្រៅនៃប្រអប់ comment ឲ្យចេញសញ្ញាម៉ៅបែបនេះពេលដាក់ចំល្អហើយអ្នកទាំងអស់គ្នាចុចម៉ៅស្ដាំយកពាក្យថា format comment មើលតាមហ្នឹងមកបន្តមកអ្នកទាំងអស់គ្នាចុចលើ color and line ឬហើយអ្នកទាំងអស់គ្នាមើលពាក្យ color ហើយចុចលើ combo box ឬហើយរើសយកពាក្យថា fill effect នៅខាងក្រោមនេះមកអ្នកទាំងអស់គ្នានឹងឃើញផ្ទាំងមួយទៀតហើយយក picture tab ចុចលើវាបន្តមកអ្នកទាំងអស់គ្នាត្រូវតែជ្រើសរើសយករូបភាពអញ្ចឹងចុចលើប៊ូតុង select picture អ្នកទាំងអស់គ្នាក៏លេខមើលកន្លែងនេះពាក្យថា from a files មានន័យថាយើងទៅយករូបភាពដែលយើងទុកនៅកន្លែងណាត្រង់នេះបើសិនអ្នកទាំងអស់គ្នាទុករូបនៅកន្លែងណាយើងទៅចូលទៅយកនៅកន្លែងជាក់ស្ដែងខ្ញុំទុករូបនៅកន្លែងនេះហើយខ្ញុំចង់បានសិស្សម្នាក់នេះរួចចុចលើ insert ប៊ូតុងនៅពេលអ្នកទាំងអស់គ្នាឃើញរូបបែបនេះហើយសូមចុចលើ OK ប៊ូតុងខាងក្រោមរួចចុច OK មួយទៀតពេលនោះអ្នកទាំងអស់គ្នានឹងឃើញរូបភាពនៅលើប្រអប់ cell របស់យើងអញ្ចឹងការបង្ហាញគឺមែនតែប៉ុណ្ណឹងហើយមានចម្ងល់អាច comment ខាងក្រោមវីដេអូយើងបានអរគុណ